សោមស្វែងរកព្រះយេស៊ូវពីអ្នកដែលនៅចិត្តខ្លួនអ្នករាល់គ្នាសំដេចប៉ា Fransisco បាមានបន្ទូលថាប្រសិនបើនរណាម្នាក់ចង់ស្វែងរកព្រះយេស៊ូវគឺអ្នកនោះមិនពិបាកនឹងការស្វែងរកត្រង់ឡើយនេះបาะតាមសេចក្តីលិការរបស់វ៉ាទីកង់យូ សម្ដេចបាបបានមានបន្ទូលថាចងស្វែងរកព្រះយេស៊ូគឺជាការងើយបំផុតហើយទ្រង់តែងតែស្ថិតនៅជុំវិញខ្លួនយើងដូចស្នេះព្រះសិនបើនរណាម្នាក់ចងស្វែងរកទ្រង់គឺអាចរកឃើញពីអ្នកដែលនៅជុំវិញខ្លួនរបស់យើងគ្រប់គ្នា សម្ដេចបាបបានមានបន្ទូលថាចងស្វែងរកព្រះយេស៊ូគឺលូត្រាតើយើងចេះបន្តៀបខ្លួននឹងមានឆន្ទៈហើយសំខាន់គឺស្ម័គ្រចិត្តយើងត្រង់មកកាន់ហឫទ័យរបស់យើងទាំងអស់គ្នាហើយត្រូវស្ថិតនៅជំនាញតាមស្មារតីនៃក្តីស្រឡាញ់និងករណនាសម្ដេចបាបបានមានបន្ទូលបន្តថាប្រសិនបើយើងចង់ជួបព្រះយេស៊ូគូសួរខ្លួនឯងនៅសំនួរដែលតកតងនឹងអរិភាពនិងអកបកិត្យារបស់យើងម្នាក់ម្នាក់ចំពោះអ្នកដឹកតៃទៀតជាមុនសិន សូមមើលគំរូនឹងយកចិត្តទុកដាក់ចំពោះនរណាម្នាក់ដោយក្តីស្រឡាញ់និងករណនាហើយបើកចិត្តគំនិតទៅទៅយកវត្តមានត្រង់នៅក្នុងខ្លួនរបស់យើងនោះត្រង់នឹងយល់អំពីបំណងយល់អំពីអ្វីដែលយើងពងនៅក្នុងការជួបត្រង់ខ្ញុំបាទច័ន្ទមុនោត RVA ផ្នែកសំលេងនៃសិក្ដីប៉ិត